ខាងសីឌីអេហើយខ្ញុំទៅពន្រៀនទូពន្រៀនទូរៀនកត់ត្រាធ្វើរបាយការណ៍នោះដល់មកវិញខ្ញុំចេះធ្វើតិចតិចពេលកូនឈឺយប់ឈឺថ្ងៃឈឺឈឺយ៉ាប់ឈឺពន្ទឹនអត់ដឹងត្រូវប្រាក់ឯណាទេដល់ទៅខ្ចីគេណោះខ្ចីគេគេថាមានទេមានអុយស្នេះលេះឡើងហើយមិនដឹងត្រូវឯណាទេត្រូនេះមានរោនោះមានណាយកមានតែបិចស្រោស្រោក្នុងជំនុកមានតែបិចស្រោមកបេយកទៅលក់សម្រាប់យកកូនទៅពេទ្យថ្ងៃនេះបានដប់ម៉ឺនដប់ម៉ឺនគាត
khung chom ban ni chong kat mot nyo te doy laik pichea prat knong khum nung keu phiek chran 75% keu tro si no prateh thai te kroy mo ban kamrong robos ongka sanet nung chmuoy sahakom preacher nung khoeng tha pichea prat kat mon thoy mai chumnuon doy tha keu ot sau ban thveu chamnak srok chran khang kamrong robos sahakom hai nung cda hai nung sanet kat ban chuoy chran doy chea sala rian ពាក់ពិនទៅលើស្រះទឹកសហគមន៍ប្រៃឈើហើយនឹងការចិញ្ចឹមជ្រូកហើយនឹងក្រុមសំក្លងមកឲ្យខ្ញុំធ្វើបដឹងថ្នាក់ស្រុកយើងបាននៃថាធ្វើសម្បត្តិអនុកម្មឃើញថាសានអេតនេះឃើញថាច្រើនជាងគេបាទក្នុងអង្គការចំណោមអង្គការទាំងអស់ឃើញថាអាសានអេតឃើញថាជួយច្រើនជាងគេដូច្នេះគឺបន្តពីការសហការល្អនេះហើយឃើញថាវិជាប្រិទ្ធខ្ញុំចូលចិត្ត ហើយជាប្រិទ្ធខ្ញុំសប្បាយចិត្តច្រើនសម្រាប់កាត់បន្ថយភាពក្រីក្របស់ជាប្រិទ្ធឃុំខ្ញុំបាទគម្រោងដែលបានបញ្ចប់នៅពេលក្រោយគឺថាខ្ញុំជឿជាក់ថាជាប្រិទ្ធនឹងអាចរឹងមាំបន្តហើយនឹងឃុំជួយជ្រោមជ្រែងនឹងជួយជំរុញដល់សហគមន៍បន្តទៀត